ជុំគ្នាគេកំពុងដឹកនាំយើងឲ្យឡើងឋានសួគ៌អញ្ចឹងយើងថ្ងៃនេះអត់មានអីទេយាយតាមកពីទីចិត្តទីឆ្ងាយយើងលួចបន់ពីគាត់អញ្ចឹងថ្ងៃហ្នឹងលួចបន់ពីគាត់ឲ្យច្រើនថ្ងៃស្អែកក៏លួចបន់ពីគាត់អញ្ចឹងមើលតែគាត់ដាក់អីប្រហែសយើងលួចប៉ុន្តែលួចហ្នឹងប្រយ័ត្នឆក់កបោបគាត់អាហ្នឹងអត់កើតទេយើងលួចបន់ហ្នឹងយើងនាំគ្នាមកនមស្ការជុំគ្នាស្ដាប់ធម៌ជុំគ្នាជួយខ្នះជួយខ្នែងជាវិជ្ជាវចៈមយៈអ្នកស្លោអ្នកស្លុកអ្នកបងប្រហុកអ្នកបងវិជ័យបំរើទុកបំរើភឿបំរើប្រសងយើងយកបន់ពីគាត់តំណាងគាត់កំពុងដឹកនាំយើងឲ្យកាន់ឋានសួគ៌អញ្ចឹងញោមអាមិចអាម៉ាទៅឋានសួគ៌អាត្មាសុំតោងទៅដែរអញ្ចឹងហើយយើងបុណ្យកុសលទាំងអស់គ្នាគេធ្វើពុទ្ធាបិស័យហ្នឹងដើម្បីនៃហ្នឹងប្រសពបុណ្យបន្ថែមបើយើងនិយាយពីអានិសង្សពុទ្ធបូជាមហាដៃជោធម្មបូជាមហាបញ្ញាសង្ឃបូជាមហាធនណបូជាពុទ្ធមានដៃជះដៃជះត្រង់ណាញោមបញ្ញាដៃជះសីលដៃជះគុណដៃជះធម្មដៃជះបញ្ញាដៃជះអញ្ចឹងដៃជះហ្នឹងប្រកែណាដៃជះអ្នកដែលបានកសាងព្រះមានដៃជះទៅកន្លែងណាគេគោរពគេស្រឡាញ់អញ្ចឹងបានមនុស្សយើងកើតឡើងមកមានតួនាទីមានតំណាក់តំណែងខុសគ្នាអ្នកខ្លះគេមានដៃជ្រះច្រើនអញ្ចឹងទៅគេបានឡើងដល់ចៅអតិកាហើយតួនាទីល្មមទៅគ្រូសោតបន្ទាប់ពីគ្រូសោតមកបន្ទាប់មកទៀតហើយដល់ពេលញាតញោមពុទ្ធបរិស័ទខាងប្រសក់មានដៃជះបានកសាងព្រះអញ្ចឹងបានអ្នកខ្លះគេបានធ្វើបុណ្យគេបានធ្វើទានគេឡើងដល់ឯកឧត្តមគេឡើងដល់ជំទាវគេឡើងដល់អុកញ៉ាអដោយសារដៃជះហ្នឹងគេចាត់ចែងទៅតាមហ្នឹងណែឯងកសាងព្រះបានតិចត្រឹមមេភូមិគាត់ឯណោះកសាងព្រះបានច្រើនបានមេឃុំអីមិនដៃជះហ្នឹងតណៈតណៈម៉េះមកពីគេបានកសាងព្រះដៃជះហ្នឹងវាចាត់ចែងទៅតាមហ្នឹងពីព្រោះបុណ្យជាអ្នកចាត់ចែងមនុស្សយើងគុកនឹងសោចោលអ្នកបង្កើតអសត់ល្អឆាតកើតពីរោគដំណេកកើតពីការងុយងប់មនុស្សលោកកើតមកពីកម្មកម្មកើតមកពីណាអំពើដែលយើងបានធ្វើអញ្ចឹងបើញោមបានធ្វើបុណ្យបានធ្វើទានកសាងព្រះអនាគតជាតិទៅដៃជះប្រកែកមានឫទ្ធិមានអំណាចញោមធ្លាប់ឮទេរឿងវត្តតាំងកូលីរាជកុមារញោមមកឲ្យគាត់នឹងប្រជាតមុនមកជាមនុស្សអ្នករកស៊ីដឹកក្អមឆ្នាំងដោយប្រគុណម្ចាស់នៅកន្លែងលទឹកត្រីនេះខាងឆ្វេងដៃអាត្មាព្រះអង្គសំរិទ្ធហ្នឹងលោកនៅកំពង់ឆ្នាំងនៅខេត្តចិត្តវិមានឯករាជអ្នកដឹកក្អមឆ្នាំងលោកអើយហើយបងញោមចង់តាក់ទងក្អមឆ្នាំងអីអាចសុំលេខលោកបានថ្ងៃក្រោយលោកមកទេសនាអីញោមអាចសំណើលោកឲ្យដឹកក្អមមកឲ្យបាយជាខំប្រឹងដឹកក្អមខ្លាំងហើយបានសម្បល់ខ្មៅអញ្ចេះប្រគុណជាអង្គម្ចាស់និយាយពីវត្តតាំងកលីរាជកុមារញោមមកឲ្យធ្វើចំនួនទៅតាមរទេះធ្វើដំណើរទៅជាមួយមហាជនបបរទេះទៅដឹកក្អមឆ្នាំងទៅដល់ពាក់កដាផ្លូវឃើញទីសនាសនៈមួយបាក់បែកទៅដល់វែកវែកមើលឃើញពពុទ្ធរូបមួយអង្គគង់នៅក្នុងហើយបាក់ម្រាមប្រហាត់គាត់នឹងបានឲ្យញោមមកឲ្យទលុញអាដីស្អិតនឹងលុញលុញយកទៅបាត់ម្រាមដៃព្រះអង្គធ្វើសេចក្តីប្រាថ្នាទៅរកចំនួនហ្នឹងឲ្យរកស៊ីមានបានអនាគតជាតិទៅឲ្យកើតក្នុងតកូនអ្នកមានដៃជះប្រាថ្នាប៉ុណ្ណឹងទៅរកចំនួនរកស៊ីសបាយមួយជាតិស្លាប់ទៅទៅកើតឋានសួគ៌អស់ពីឋានសួគ៌បានកើតមកស្រុកមនុស្សញោមមកនិយាយពីមានរិទ្ធមានអំណាចសម័យថ្ងៃមួយដឹកនាំប្រទេសជាតិប្រកបទៅដោយទូសពិតរាជធរញោមមកល្បីទៅដល់ស្ដេច101នគរគេអាមិចក៏ល្បីម៉េចវត្តតាំងកលីរាជកុមារហ្នឹងដឹកនាំប្រទេសហេតុអីក៏ល្បីម្លេះបានស្ដេច101នគរនោះគេជាណែនពេកគេនាំគ្នាមានអំណងលើកមកប្រងវាយដណ្ដើមនគររាជហ្នឹងបាននាំគ្នាមានបំណងប្រុងមកវាយដណ្ដើមនគរបានគេផ្ញើសារមកថាបើសិនជាព្រមចោះចូលជាមួយនឹងបានសេចក្តីសុខលើកលែងជីវិតឲ្យបើសិនជាមិនព្រមទេវាយដណ្ដើមយកនគរសម្លាប់ចោលទៀតបានវត្តតាំងគលីរាជកុមារព្រះអង្គមានរិទ្ធមានដៃជះណាញោមរៀមប្រហាត់ព្រះអង្គដោយសារបានកសាងពុទ្ធរូបហ្នឹងមានដៃជះនិយាយពីស្ដេច101នគរលើកតបសេះតបដំរីតបអីមកប្រងច្បាំងញោមមកគ្រាន់តែលើករៀមប្រហាត់ហ្នឹងនិយាយពីតបសេះតបដំរីនាំគ្នាផ្អើលជន់មនុស្សស្លាប់ឲ្យអង្គាលបានស្ដេច101នគរឃើញហេតុអស្ចារ្យអញ្ចឹងហេតុអីក៏មនុស្សអស្ចារ្យម្លេះអែហេតុអីក៏អស្ចារ្យម្លេះបាននាំគ្នាចោះចូលមកថ្វាយអង្គមសុំទោសលើកលែងទោសលើក101នគរហ្នឹងឲ្យជាចំណោះប្រទេសព្រះអង្គបានវត្តតាំងកលីរាជកុមារព្រះអង្គគិតថាយើងមិនយកទេប៉ុន្តែអ្នកឯងត្រឡប់ទៅវិញដឹកនាំប្រទេសហ្នឹងឲ្យស្រឡាញ់ប្រជានរាកុំឲ្យស្រឡាញ់រាជការស្អប់ខាងរាកុំឲ្យស្រឡាញ់ខាងរាទុកឲ្យរាជការទឹកភ្នែកអញ្ចឹងយើងស្រឡាញ់ឲ្យស្មើគ្នាដឹកនាំតាមធម៌អញ្ចឹងទៅបានស្ដេច101នគរហ្នឹងគាត់ត្រឡប់ទៅវិញញោម
មើលដែលសាឲ្យគាត់មានរិទ្ធមានអំណាចបានកសាងព្រះអញ្ចឹងបានអ្នកខ្លះគេឡើងដល់ឯកឧត្តមអ្នកខ្លះគេឡើងដល់ជំទាវអ្នកខ្លះគេឡើងដល់អុកញ៉ាអ្នកខ្លះគេឡើងដល់មេស្រុកមេខេត្តហើយយើងបនយើងតិចពេកមកជាតិគេដែរប្រាថ្នាសិតតចង់បានជំទាវចង់បានអុកញ៉ាហេតុអីវាមិនបានដោយសារបនយើងវាបានត្រឹមហ្នឹងរស់ស៊ីមួយជីវិតគេដែរបានត្រឹមតអុកញ៉ាច់ប៉ុណ្្នឹងឯងខ្ញុំណាអញ្ចឹងគេឡើងដល់ជំទាវគេឡើងដល់ឯកឧត្តមដែរសារបនគេហ្នឹងបានជ្រុំជ្រែងជួយយុទ្ធយងសណ្ដោងហ្នឹងគេរកស៊ីបន្តិចបន្តួចគេចេះតែមាននៅយើងចេះតែខំប្រឹងទាំងយប់ទាំងថ្ងៃដោយសារបុណ្យហ្នឹងគេជួយជ្រោមជ្រែងបោកនឹងសេចក្តីព្យាយាមបញ្ញាឆ្លៀសវៃបច្ចុប្បន្នឧឋានសម្បទាផងអាហ្នឹងបុណ្យកសលគេវាកើតមានឆ្លោយប្រគិនប្រមាណមកប៉ុណ្ណេះប្រគុណជាអង្គម្ចាស់សុំជ្រាបសាធុសាធុសម្បានណាសេតចោតំណងខ្មោចចោប្រកងយាយតាតំណងចប់ជើងពិភពសងយើងលោកចប់កកបាទប្រជាជនផងប្រជាប្រយ័ត្នអបអ្នកយ៉ាងកាញ់យើងនៅឆ្ងាយផងហើយខំលោកស្រីភីសុគន្ធានឹងនៅពីមុខយើងតើចូលបីយ៉ាងណាខ្ញុំកណាចង់ដណ្ដឹងសួរអនុខែពីរបីសំណួរថែមទៅទៀតថ្ងៃនេះកូនប្រុសស្រីទាំងអស់ទាំងជាគេគឺលោកជំទាវព្រមតឯដំបងប្អូនទាំងអស់បានប្រកបធ្វើកម្មវិធីផ្គួមផងគឺបុណ្យកតញ្ញូកតវិទីចាហេតុអីទៅបានជាកូនប្រុសស្រីទាំងអស់ចាំធ្វើបុណ្យកតញ្ញូកតវីទីនឹងចំពោះមាតាបិតាលោកថែសុំឆ្លើយមកពីមាតាបិតាគាត់ជាអ្នកមានគុណសុំជ្រាបសាធុគាត់ជាអ្នកមានគុណតើគុណគុណនឹងមានន័យដូចម្ដេចអាលោកថែសុំឆ្លើយគុណគុណមានន័យដូចម្ដេចគុណនឹងបើយើងសួរពីគុណនឹងវាមានច្រើនគុណខ្លះក៏ដាក់ស្រអ៊ុហើយនឹងណអានឹងគុណដែរគុណប្រសើរគុណទ្វេដងគុណលេខគុណម៉ែគុណឪនឹងគេហៅគុណប៉ិនប្រយ័ត្នទៅយកគុណមួយទៀតទៅសងម៉ែសងឪអានឹងច្បាស់ជាម៉ែឪរត់អត់តាត់នឹងត្រូវលើហើយអាគុណនឹងក៏ដាក់ស្រអ៊ុហើយនឹងណប្រយ័ត្នទៅយកគុណនឹងទៅសងអានឹងគុណដៅគុណលំពេងគុណបុកកតោគុណកពើហាខ្លាក្រាប់ទ្វា3ទ្វា8ទ្វា9ក៏3លក្ខកូនទេហើយប្រយ័ត្នទៅយកគុណនឹងទៅសងគាត់អានឹងញាតញោមត្រៀមមកហើយរត់ចោលឲ្យហើយណាញោមកុំនៅកន្លែងហ្នឹងអានឹងសងខុសប៉ុន្តែបើគុណម៉ែគុណឪនេះយើងសងទ្វេដងគុណប្រសើរគុណអនន្តគុណអតិបរមាណគុណអសមគុណនិងវិសុទ្ធិគុណអញ្ចឹងគុណវិសេសគុណដ៏ថ្លៃថ្លាហើយដល់ពេលសួរសួរមកដល់កន្លែងហ្នឹងខ្ញុំកណាឆ្ងល់ទៅវិញបន្តិចសួរប្រគុណម្ចាស់ខ្ញុំកណាសនំពពីខាងដើមថាបទេសទេសក្រែងលុឆ្ងល់សុំសួរទៅវិញឥឡូវខ្ញុំកណាសុំសួរទៅវិញដែរព្រះគុណជាអង្គម្ចាស់ចង់សួរប្រស្នាមួយគេថាចង់រាក់ឲ្យជីកចង់រិចឲ្យហាលតើពាក្យនឹងមានន័យដូចម្ដេចទៅព្រះអង្គសម្រិតសម្រិតនីបាទបច្ចប្រដានហោឲ្យខ្ញុំណាពីដើមហោពីក្រមទៅលើទៅហូបទៅលើទៅក្រមកលើហូបទៅក្រមកលើចង់រះឲ្យជីកចង់រិចឲ្យហាវចង់រះឲ្យជីកមិនទៅញោមបើចង់រិចឲ្យហាវវាដូចនិយាយមិនដែរបើចង់ឲ្យរិចឲ្យចាំហាវទៅអីយើងយកទៅដាក់ទឹកពីងទៅវារិចបាត់ទៅហើយអញ្ចឹងខ្ញុំកណ្ដាលសុំវេប្រគេនអនុថាវិញសុំនិមន្តសឡប់ទឹកទី1សួរគេច្រើនគេសុំសួរទៅវិញបន្តិចឥឡូវសឡប់ទឹកទី1មៀតនេះតំណំណាញោមបើសិនជាមានរោងខ្ទមមួយកសាងប្រគេនលោកយកលោកទៅដាក់តំណងដាក់កំប៉ុងជើងធូបមួយអុចបែបនដឹងបានណោយយ៉ាងម៉េចទេនេះប្រគុណជាអង្គម្ចាស់ពាក្យបុរាណគេពោលថាចង់រាក់ឲ្យជីកចង់រិចឲ្យហាលហើយពាក្យហ្នឹងមានន័យថាម៉េចទៅញោមចង់រះឲ្យជីកហ្នឹងគេមានន័យថាបើយើងចង់ចេះបើយើងចង់ដឹងបើយើងចង់យល់តន្តែយើងខំប្រឹងជីកដូចញាតញោមកំពុងឲ្យឆ្ងល់អ្នកខ្លះឆ្លោះទាស់តែងគ្នាប្រកែកគ្នាពរឿងជួបគ្នាពភាសាពរឿងធွာហើយតែជួបគ្នាហ្នឹងជួនកាឆ្លោះគ្នាអញ្ចឹងចောင်းអញ្ចឹងចោះទ្រឹស្ដីវាខុសគ្នាគ្រូអញបល័យជើងចាស់គ្រូអញបាត់មកអញ្ចឹងបល័យគ្រូអញក៏អញ្ចឹងដែរគាត់បាត់មកមិនមែនអញ្ចឹងទេឆ្លោះទាស់តែងគ្នាយកទៅតាមគ្រូការប៉ិតគ្រូបត្រាយ3ដកនៅក្នុងទូ110ក្បាលគិតនាំគ្នាទៅបើកមើលស្រួលឆ្លោះទាស់តែងគ្នារឿងតំណឹងក៏មានដែរ
អញ្ចឹងហើយបានជាបុរាណគេលើកថាបើចង់រះឲ្យខំប្រឹងជីកឲ្យខំប្រឹងសួរខំប្រឹងសិក្សាអ្នកខ្លះខំប្រឹងល្អទៅសាងប្លង់អាក្រក់អ្នកខ្លះចង់បានមានទៅសាងប្លង់ក្រវាមិននឹងបានតន់តែយើងចង់បានតិចតិចជុំចង់បានសេចក្តីសុខចម្រឹងចម្រើនតន់តែយើងខំប្រឹងប្រយុទ្ធប្រយាអញ្ចឹងបានញាតញោមខំប្រឹងណាស់ល្អល្អោចតាំងពីថ្ងៃម៉ោង1ម៉ោង2មកទល់ស្មានេះមិនទៅងាយអីហេតុអីចង់បានអីមកពីចង់បានបំចង់បានសេចក្តីសុខចម្រុងចម្រើនហើយបើសិនជាមិនចង់បានបំចម្រុងចម្រើនទេស្មានេះនៅផ្ទះឲ្យចៅគក់ជើងមើលទៅទូសហ្នឹងសបាយភ្នែកទៅទៀតហើយចាំបាច់អីមកអង្គុយចុកជើងចុកចកេះមកស្ដាប់ធម៌ហ្នឹងយូរពេកអាហ្នឹងមកពីញាតញោមចង់បានបំសតមយៈបញ្ញាកើតពីការស្ដាប់ចន្ទមយៈបញ្ញាកើតពីការគិតភាវនាមយៈបញ្ញាកើតពីការចម្រើនភាវនាអញ្ចឹងសតបនសតកសោទាំងអស់ប៉ុន្តែអាត្មាចម្រើនពញោមកហើយកុំឲ្យមកតបននៅរោងបនទៅតាមភូមិបានទៅនងនៅផ្ទះយើងត្រូវថ្វាយង្គមរៀនធរផងសោតធរផងប្រយ័ត្នជេចៅជេមន់ច្រើនអាត្មាដឹងទេញាតញោមខ្លះគាត់ថាដាច់គុណខ្ញុំកណាមើលមើលជើងលេខខ្ញុំកណាបន្តិចមើលទៅមុខទៀតតើឋានសួគ៌ឬក៏អីបានទៅជាមនុស្សឬក៏ទៅនរកអាត្មាតធរហ្នឹងអាត្មាអត់ចេះមេទេប៉ុន្តែបើញោមចង់ដឹងខ្លួនឯងតឋានសួគ៌ឬក៏ឋាននរកឥឡូវញោមមានបជីមានសភុកត់ទុកមួយថ្ងៃហ្នឹងសោតធរបានប្រមាណម៉ាត់យើងកត់ទៅសោតធរបានប្រមាណម៉ាត់ជេចៅប្រមាណម៉ាត់ជេមន់ប្រមាណម៉ាត់លឧបិតាប្រមាណម៉ាត់អាហ្នឹងយើងបោកដកគុណចែកល្ងាចទៅឃើញហើយបើថាពុទ្ធាងធម្មងសង្ឃាងច្រើនអានឹងសង្ឃឹមឋានសួគ៌ណាញោមកើតទៅជាតិក្រោយស្អាតកុំឲ្យខ្មៅដូចមហាថែអញ្ចឹងយើងបានបុណ្យកុសលរសាចិត្តយើងល្អផងបុណ្យហ្នឹងវាជួយជ្រុំជ្រែងទៅតាមនឹងដែរហើយបើសិនជាយើងមិនលះបង់លោភៈទោសៈមោហៈលះបង់នៅមច្ឆាទិដ្ឋិផ្លូវទុច្ចរិតធម៌ចោលទេអានឹងច្បាស់ជានរកព្រះដេរឆានអសូរកាយហើយមិនតងាយអីញោមកើតជាមនុស្សនេះព្រះអង្គសំដែងតទុលភញ្ចៈមនុស្សតាំងតម្រុំបានកើតជាមនុស្សនេះគឺជាការក្រយើងគិតថាសត្វដេរឆានក៏គ្នាចង់កើតជាមនុស្សហេតុអីគ្នាបានមកពីកម្មពៀគ្នាវាជាប់អញ្ចឹងហើយពេលដែលព្រះអង្គទៅប្រពុតមីដាព្រះអង្គនិមន្តចុះមកវិញណាញោមពេលហ្នឹងព្រះអង្គនិមិត្តមនុស្សឲ្យឃើញទេវតាឲ្យឃើញមនុស្សនរកឃើញមនុស្សឃើញនរកពេលនោះព្រឺរោមព្រឺស្បែកបានមនុស្សនាំគ្នាជឿវារឿងបន់រឿងបាបរឿងកម្មរឿងផលអត់មានព្រះណាអ្នកទទួលទេគឺខ្លួនយើងអ្នកទទួលអ្នកធ្វើខ្លួនឯងអញ្ចឹងហើយបើយើងចង់រះឲ្យខំប្រឹងជីកមួយទៀតចង់រិចឲ្យហាលបើយើងចង់ឲ្យពុទ្ធសាសនារិចចម្រើនតន្តញាតញោមនាំគ្នាខំប្រឹងគោរពបដិបត្តិយកសាសនាយកទ្រឹស្ដីនឹងនាំគ្នាទៅផ្សព្វផ្សាយអញ្ចឹងបានចង់រិចឲ្យហាលនឹងឲ្យនាំគ្នាដើរហាលទៅត្រាច់ចោតណេះតណោះបានពិខុសង្ឃលោកខំប្រឹងទៅតណេះតណោះដើម្បីយកទ្រឹស្ដីពុទ្ធសាសនានឹងទៅសំដែងបច្ចៈប្រាប់ញាតញោមឲ្យញាតញោមលះបង់ការប្រកាន់ពីគ្រូអញការប្រកាន់ពីឪអញរៀនមុនមកគាត់ធ្វើតែអញ្ចឹងប៉ុន្តែបើយើងចង់ដឹងច្បាស់យើងនាំគ្នាសិក្សាបត្រៃ3ដកអធកថាយោជនីដេកាអីចដានដើម្បីបានភាពច្បាស់លាស់យើងនាំគ្នាគោរពបដិបត្តិដើម្បីភាពត្រជាក់ត្រជុំអាហ្នឹងគេហៅថាចង់រីកឲ្យហាលប្រគុណជាអង្គម្ចាស់ពេលវេលាហ្នឹងក៏ច្រើនហើយទៅដែរអាណិតញាតញោមផងឃើញមុខគាត់ស្ងួតមាត់គាត់ស្ងាប់ស្ទើរក្រាប់ស្ទើរកថែងធននោះនៅវិញសង្ខេបលើកលែងលាគាត់ទៅឬក៏គេធុញគេថប់គេមិនថាយាយអង្គុយពីមុខកំពុងបថយប្រអប់ស្លាជាសញ្ញាថាគាត់ឲ្យឆាប់ចប់ដែរអញ្ចឹងញាតញោមពុតបរិស័ទចុកជើងចុកដៃបើសិនជាស្ដាប់យូរយូរទៅដូចទឹកដបអញ្ចឹងបើសិនជាមាត់ដបនឹងវាងាកមាត់ចេញទៅហើយទឹកនឹងចាក់ប្រមាណក៏អត់ចូលដែរអញ្ចឹងធွာដូចតែគ្នានឹងសំដែងខ្វាក់ខ្វាក់បារម្ភញាតញោមតើអារម្មណ៍ញាតញោមនឹងចុកដៃផងចុកជើងផងអានឹងលែងស្ដាប់ធွာបានដូចតែយើងចាក់ទឹកចូលដបដែរអញ្ចឹងអាណិតញាតញោមផងប្រគុណជាអង្គម្ចាស់បើចង់ឲ្យក្បោះក្បាយព្រោះជាងនឹងមានវិធីសាស្ត្រមួយសំដែងខ្លួនព្រះអង្គសំជ្រាបសាធុមិនតាន់ឲ្យខ្លួនឯអនុថែខ្ញុំតាស្ចង់ឲ្យអនុថែបកស្រាយអំពីបុណ្យរួមសេចក្តីមានបុណ្យពុទ្ធាពិស័យចម្រើនប្រជជនលើកអតិភិតមេដាបីដានឹងតើកូនប្រស័យចៅប្រស្រីទាំងអស់ទទួលបានផលានិសងប្រមាណហើយសូមអនុថែនិមន្តបញ្ចប់ធម៌ទេសនាតែម្ដងសូមរតនីនិមន្តអូឆ្លាតណាស់កម្មវិធីអ្នកបើកខ្លួនឯងដល់ពេលឲ្យគេបិទ
ប្រគុណជាអង្គម្ចាស់ហើយបើសិនជាញាតិញោមប្រគិនអីមកនោះខ្ញុំកណាបិទឲ្យដែរឬក៏អីប៉ិនមើលទៅមិនសង្ឃឹមទេមុខនេះញោមមិនសង្ឃឹមអាត្មាបិទឲ្យទេញាតិញោមជាពុទ្ធបរិស័ទបើយើងនិយាយពីអានិសង្ឃកសាងបច្ចេកដីកសាងបច្ចេកដីនឹងជារូបតំណាងពុទ្ធសាសនាណាញោមបរិភោគកច្ចេកដីឧទិសកច្ចេកដីធម្មច្ចេកដីនឹងសិតតាអធិធិតច្ចេកដីឯជាដើមសិតតាច្ចេកដីដើម្បីដំកំដង្កានហើយចំអ្នកកសាងបច្ចេកដីនឹងជារបស់អីតំណាងពុទ្ធហើយដល់ពេលយើងថ្វាយអង្គមអ្នកចែកដីគេឯកជនទេប៉ុន្តែញាតិញោមឲ្យតែចិត្តញាតិញោមច្រាស់ថ្លាមានបៃតេថាគោរពចែកដីចំពោះពុទ្ធសាសនាយើងបានបន់ចែកដីគ្រាន់តែឃើញមានភាពរីករាយមានភាពត្រេកអរមានភាពសប្បាយចិត្តមិននាំគ្នាឃើញចែកដីទៅខ្លាចខ្មោចឃើញចែកដីទៅខ្លាចខ្មោចមិនទេចែកដីនឹងកន្លែងគោរពកន្លែងបដិបត្តិកន្លែងបូជាយើងនាំគ្នាថ្វាយអង្គមមានចិត្តត្រេកអរបានបន់ពពោធិសัตว์នៃយើងកាលពីមុនមកកើតជាចៅកជិលខ្សាច់ញោមមកអង្ការនោះមានតាន់មានចែកដីអីល្អពូតពូតទៅចែកដីនឹងថ្វាយអង្គមគេនាំគ្នាងាប់ហើយកូនអីខ្ជិលម្លេះថ្វាយអង្គមទៅចែកដីហើយចុះថ្វាយអង្គមនឹងធ្វើអីថ្វាយអង្គមនឹងបានបន់រហូតដល់សកទេវរាជនោះក្តៅដល់អាសនៈប្រអិនញោមឲ្យនាងធីតាមួយនិមិត្តខ្លួនមកធ្វើជាភរិយាចុះមកកាត់ស្រុកមនុស្សធ្វើជាភរិយាមើលថែរសាពពោធិសัตว์នឹងញោមមើលបន់កសលប៉ុណ្ណឹងពពោធិសัตว์រកស៊ីមានបានថ្វាយអង្គមទៅចែកដីផងគេហៅថាវាលោកៈចែកដីអញ្ចឹងបានយើងសម័យបច្ចុប្បន្នយើងនៅមានវាលោកៈចែកដីខ្សាច់មួយទៀតចូឡាមនីចែកដីយើងកសាងបច្ចេកដីខ្សាច់មែនប៉ុន្តែយើងបដិស្ថានទៅព្រះចូឡាមនីចែកដីនៅឋានតាវតឹងដែលប្រអិនយកប្រកេសាព្រះអង្គយកទៅតម្កល់តំណងយើងនាំគ្នាគោរពបដិបត្តិនៅកន្លែងនោះអញ្ចឹងនិមិត្តតំណាងនឹងយើងនាំគ្នាយកចែកដីខ្សាច់យកមកពុទ្ធប្រមុខមនុស្សយើងនាំគ្នាអធិដ្ឋានហើយយើងនាំគ្នាថ្វាយអង្គមបង្អោនចិត្តត្រេកអរចំពោះបច្ចេកដីនឹងបុណ្យកុសលយើងវាបានទៅដល់នោះដែរហើយតម្រំចែកដីប៉ុណ្ណេះបងសំដែងតែអ្នកកសាងចែកដីទទួលបានអានិសង្ឃទី1មហិទ្ធិនោរមែងមានមហិទ្ធិរិទ្ធមហាភោគគោរមែងបានត្រាសម្បត្តិមហាបលោរមែងមានកម្លាំងច្រើនមហាបលោរមែងមានកម្លាំងច្រើនមហាភោគគោរមែងបានត្រាសម្បត្តិមាសប្រាក់ត្បូងពេជ្រកែវកងពេទូសូរកាន់លុយឡានផ្ទះវិឡារកស៊ីចេតមានបានតជាតជុំកើតការីគុំសុខដុមរមនីមួយទៀតគេហៅថាយើងបាននៅសេចក្តីសុខសេចក្តីចម្រើនឧបតិសម្បត្តិបាត់ផ្លូវអបាយភូមិនរុព្រះដេរិឆានមិនឲ្យយើងទៅកើតទេពីដើមឡើងមកប្តីប្រពន្ធ2នាក់អត់មានអីកសាងចែកដីនឹងគេញោមមកកាប់ព្រៃទៅឃើញចែកដីមិនដឹងបានអីបូជាចែកដីយកកណាត់កសែងខ្លួនឯងនឹងយកទៅដាក់អន្ទង់ពីមុខបូជាបច្ចេកដីអានិសង្ឃប៉ុណ្ណឹងត្រឹមតែបូជាផងញោមមើលកើតទៅជាតិក្រោយបានកើតជាទេវតាបានមកជាមនុស្សរកស៊ីមានបានត្រជាក់ត្រជុំកាត់ការីគុំសុខដុមរមនាដោយសារបានបូជាដោយតុងនងផងហើយតម្រាំញោមបានកសាងចែកដីប៉ុណ្ណេះជាតំណាងពុទ្ធសាសនាផងដំកំដំការធាតមេដាបៃដាផងមិនដឹងបានបន់យ៉ាងណាអញ្ចឹងអានិសង្ឃនឹងមានច្រើនទៅទៀតដឹកនាំយើងឲ្យបានសេចក្តីសុខចម្រុងចម្រើនដោយជាកុកដៈមិត្តកុកដៈមិត្តសម័យពីដើមមហាជននាំគ្នាកសាងបច្ចេកដីវិចិត្រដោយមាសពីសដោយឥដ្ឋនាំគ្នាកសាងរចនាក្បាច់កសាងចេតដីរួចនាំគ្នាធ្វើបន់ឆ្លងហើយដល់ពេលធ្វើបន់ឆ្លងញោមហើយអ្នកមហាជនគេប្រជុំគ្នាឥឡូវចង់លើកណាមួយជាធិបតីដើម្បីជាធំអ្នកឈរការនៅនឹងចេតដីនឹងតែម្ដងនិយាយពីអ្នកសទ្ធិមួយនៅក្រៅស្រុកគាត់នឹងមានសទ្ធាច្រាស់ខ្លាគាត់យកមាសមកកោតយកមកដាក់ដើម្បីបានជាម្ចាស់ចេតដីហើយដល់ពេលហើយមហាជនគេថាងាប់គេសទ្ធិនៅស្រុកក្រៅផងគេមកដល់ភូមិហ្នឹងគេមកដល់ស្រុកហ្នឹងគេបានគេដាក់មាសគេមានសទ្ធាច្រាស់ខ្លាគេដាក់មាសគេបានម្ចាស់ចេតដីឲ្យចោះសទ្ធិនៅស្រុកយើងហ្នឹងហេតុអីក៏មិនមានបានសទ្ធិនៅស្រុកហ្នឹងគេដាក់2កោតបានសទ្ធិក្រៅស្រុកហ្នឹងគេដាក់3កោតចេះតែដេញគ្នាណាញោមដេញគ្នាសទ្ធិក្នុងស្រុកដាក់4កោតសត្រីក្រៅស្រុកនោះគេដាក់15កោតដេញគ្នា6កោត7កោត8កោត9កោតបានសត្រីក្រៅស្រុកគាត់ថាបើសិនជាអញដាក់មកកោតទៀតប្រាក់អញអស់ហើយមានតែ10កោតប៉ុណ្ណឹងទេបើអញដាក់ទៀតគាត់ដេញទៀតអញនឹងចាញ់ឥឡូវខ្ញុំឈប់ដាក់ហើយប៉ុន្តែប្រពន្ធខ្ញុំក៏ដោយខ្ញុំក៏ដោយកូនខ្ញុំក៏ដោយកូនប្រសាក៏ដោយក្មួយក៏ដោយចៅក៏ដោយបូជាជាខ្ញុំចែកដីទាំងអស់បានមហាជនគេថាអូគាត់នេះឈ្នះបាត់ឲ្យគេបូជាទាំងជីវិតក៏បំរើចែកដីបោះសម្អាតចែកដីនឹងទៀត
បានគេឲ្យគាត់នឹងធ្វើជាម្ចាស់ចែកដីលួសជីវិតគាត់នឹងឈប់ឲ្យជាប់ចម្ពាក់ឈប់ជាប់ចម្ពាក់នឹងទៅបាននាំគ្នាធ្វើបន់ឆ្លងចែកដីស្លាប់ទៅទៅកើតឋានសួគ៌ញោមមើលបោះពីឋានសួគ៌មកកើតទនសាសនាពុទ្ធនៃយើងនេះបានសម្រាប់មគ្គផលប៉ុណិពៀនទៅអស់ទៅញោមមើលដោយសារអីដោយសារគេបានកសាងបច្ចេកដីអញ្ចឹងកសាងបច្ចេកដីនឹងអានិសង្ឃមានច្រើនទៅទៀតសំបីតែយើងបានដំកំនឹងការកសាងពុទ្ធរូបនឹងយើងមានដៃជះរួចទៅហើយហើយមួយទៀតយើងដឹកនាំឲ្យគេបានសេចក្តីសុខសេចក្តីចម្រើនកតិសធុអបកេចតិទៅកន្លែងណាគេឈ្មោះល្បីរន្ទឹសយើងបានកើតពីតណាយើងកុំភ្លេចទីកន្លែងកំណើតយើងនាំគ្នាកសាងជួយសមិទ្ធផលហើយមួយទៀតយើងបានកសាងចេះផងទៅកន្លែងណាគេឆ្លាញ់គេចូលចិត្តទៅកន្លែងណាអត់សូវអត់បាយប្រមាណទេតែស្អាតគេស្រឡាញ់គេចូលចិត្តគេឈ្មោះហ្នឹងល្បីរន្ទឹសមែនតែល្បីស្រុកមនុស្សទេផ្អើលដល់ស្រុកទេវតាណោះគេឲ្យពើជ័យមកដល់យើងទេវតាគេមានតួនាទីមើលថែរក្សាកូនចៅណាដឹងកូនម៉ែដឹងកូនឪហើយបើសិនជាកូនចៅណាដឹងកូនម៉ែដឹងកូនឪមិនបាច់ចាំបែបន់មិនបាច់ចាំប្រាថ្នាគូគេមានតួនាទីគេថែរក្សាយើងកូនចៅដែលមានធម៌កតញ្ញូនឹងដែរមួយទៀតអ្នកដែលបានធ្វើបន់ហើយរមែងទទួលបានដែលមែនទទួលបានឧបតិសម្បត្តិកាត់ឡើងមកមិនខ្វាក់មិនខ្វិនខ្វែងខ្វងវិវវុឈួតពីរីប្រការដោយសារអានិសង្ឃបុណ្យអញ្ចឹងបានអ្នកខ្លះកាត់ឡើងមកក្រលំបាកតោកយ៉ាខ្វាក់ខ្វិនខ្វែងខ្វងវិវវុឈួតពីរីប្រការដោយសារអំពើដែលគេបានធ្វើហើយចោះយើងបានប៉ុណ្ណេះហើយយើងត្រូវធ្វើម៉េចខំប្រឹងសាងនឹងឲ្យបានល្អបន្ថែមទៅមុខទៀតអញ្ចឹងបានអ្នកខ្លះគេកាត់ឡើងមកស្អាតអ្នកខ្លះគេកាត់ឡើងមកអញ្ញឹមទៅស្រស់អ្នកខ្លះកាត់ឡើងមកមុខដូចគ្រូចសោចសិតតែចង់បានស្អាតហេតុអីវាមិនស្អាតដោយសារអំពើដែលយើងបានធ្វើព្រះតែធ្វើពុំមាត់វិជ្ជរបស់ព្រះអង្គខាងក្រោយមកក៏មាត់វិជ្ជឯងណាញោមយើងវាដូចតែគ្នាហ្នឹងអ្នកខ្លះម៉ែឪខំប្រឹងទូមានព្រៀនប្រដៅបែរជាមិនស្ដាប់គាត់ឲ្យយកមាត់ទៅពេលម៉ែអនាគតជាទៅវិជ្ជមាត់អាហ្នឹងកម្មពីភ្នែកថាម៉ែឪប្រាប់ព្រៀនប្រដៅបន្តិចបន្តួចកូនអើយកូនឯងកុំធ្វើអញ្ចឹងច្បាប់ប្រុសច្បាប់ស្រីហើយអស់ស្ងួនកូនមាសម្ដាយក្រណណាស់នាងអាចតាមដោយច្បាប់ស្រីក្រមមួយមិនបានសំដីពាកទុនតិចនៃញាតចូលចិត្តក្រមួយមិនចេះរិះគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាកផ្អែមចរចាទើបគេស្រឡាញ់ទោះគួងគួកុំពុំមានអស់អញនឹងញាតសន្តានអញ្ចឹងទោះជាយើងបានអីបានត្រឹមតែពាកសំដីផ្អែមចរចាកូនប្រុសកុំអើអើអញដាច់សាច់ឆ្កងពាកពេចគេស្តីដើមឌីលឲ្យអាប្រិយស្តីថាកូនអត់ពូជអញ្ចឹងយើងនាំគ្នាគ្រប់ម៉ែគ្រប់ឲ្យកូនខ្លះបែរជាមិនស្ដាប់ម៉ែបែរជាមិនស្ដាប់ទៅនាំគ្នាម្ដាយឪពុកផ្ដាល់វត្តតិចតិចយកភ្នែកហ្នឹងទៅស្លក់ម៉ែថ្លែអនាគតទៅជាតិទៅភ្នែកសលែវទៅរំធំបាសម្ដងភ័យចង់ងាប់ហើយអាភ្នែកសលែវហ្នឹងទៅរំជួគេថាឯងឌឺដាក់គេឌៀងដាក់គេទៀតដល់គេដាក់ម្ដាយប៉អាមិនបានវាយខ្ញុំអាបងអញវាយហើយឌៀងភ្នែកតែអញខ្ញុំមានឌៀងឯណាភ្នែកខ្ញុំសលែវតែអញដឹងតែគេដាក់ម្ដាយប៉អញ្ចឹងបានញាតញោមទាំងអាត្មាហ្នឹងប្រាថ្នាសិតតែបានចង់បានល្អបានតែធូក3តសៃអុចមុខព្រះនាំគ្នាប្រាថ្នាសុំឲ្យខ្ញុំនឹងបានសុខមិនដែលប្រាថ្នាអុចធូបព្រះហើយប្រាថ្នាឲ្យបានទុកអញ្ចឹងសុខកើតមកពីណាសំណាងកើតពីការសាងសេចក្តីសុខសេចក្តីចម្រើនក៏កើតមកពីការសាងដែរអញ្ចឹងបើយើងដាំពូជល្អបានល្អណាញោមបើយើងសាងផ្លងអាក្រក់បានអាក្រក់មិនបាច់ចាំទៅដល់បរលោកទេយើងធ្វើតែបច្ចុប្បន្នហ្នឹងទៅយើងធ្វើតែបច្ចុប្បន្នសាកញោមដកលុយ100,000ចែកជូនយាយតាគេឲ្យពើគេឲ្យពើជ័យគេសុខសប្បាយគេយើងបានសេចក្តីសុខប៉ុណ្ណឹងហើយបើមិនជឿទេញោមទាញបំណងមួយដេញវាយយាយតាផ្អល់ពេញរោងហ្នឹងគេថាឲ្យគេជេរពេញហ្នឹងលើហ្នឹងអញ្ចឹងបច្ចុប្បន្នឃើញប៉ុណ្ណឹងហើយតម្រាំបរលោកទៀតមិនដឹងប៉ុណ្ណាអញ្ចឹងមានតំណាំគ្នាសំពូជប៉ុនដើម្បីបានសេចក្តីសុខសំរុងចម្រើនដឹងគុណម៉ែដឹងគុណឪរកស៊ីមានបានទៅតាមផ្លូវគោកមិនក្លាប់មិនភ្លុកទៅតាមផ្លូវទូកមិនលងមិនលិចយោស័កទូនាទីមុខតំណែងរដ្ឋកើនឡើងដោយសារយើងបានដឹងគុណម៉ែដឹងគុណឪដំកំនឹងការកសាងព្រះពុទ្ធរូបផងអនាគតជាតិទៅយើងបានវិមានផុសចាំដូចនន្តយៈឧបាសកវិមានផុសចាំនៅឋានសួគ៌ណាញោមកសាងព្រះពុទ្ធធ្វើបច្ច័យ4កសាងទីសនាសនៈមនុស្សមិនទាន់ស្លាប់ផងវិមានផុសចាំប្រមោគលៀនព្រះអង្គទៅឋានសួគ៌ទៅដល់ឃើញទេវតាមកថ្វាយបង្គំព្រះអង្គនិមន្តមកពីណាអាត្មាមុនមកពីមនុស្សលោកអូព្រះអង្គនិមន្តមកពីមនុស្សលោកត្រូវហើយព្រះអង្គនិមន្តទៅវិញផ្ដាំទៅញ៉ាំនិយោបាសកផងប្រញាប់ស្លាប់មកវិមានផុសចាំអត់មានម្ចាស់នៅទេបានប្រមោគលៀនហោះស្ទុយមកវិញមកដល់ជួបព្រះអង្គព្រះអង្គព្រះអង្គមនុស្សយើងមិនទាន់ស្លាប់ទេប៉ុន្តែវិមានផុសចាំមែនទេអត់ព្រះអង្គបានព្រះអង្គថាយីប្រមុខកលៀនអ្នកឯងមកសួរតថាគតធ្វើអីទៀតអ្នកឯងមិញកំពុងអសន្តានាជាមួយទេវតារួចហើយចាំមកសួរតថាគតធ្វើអីទៀតបានយករឿងហ្នឹងមកប្រាប់នន្តយៈឧបាសកណែ
វាមានរបស់អ្នកផុសនៅឋានសួគ៌ឥឡូវអ្នកឯងឆាប់ស្លាប់ទៅទៅការឋានសួគ៌ទេខ្ញុំមិនទាន់ចង់ស្លាប់ទេខ្ញុំនៅចង់ធ្វើបុណ្យបន្ថែមទៀតអញ្ចឹងបាននិយាយតាខំប្រឹងចម្រើនបជនចំណាប៉ុណ្ណេះហើយខំប្រឹងចម្រើនបជនដើម្បីអីដើម្បីបានសេចក្តីល្អជំរុងចម្រើនបន្ថែមតទៅមុខទៀតអញ្ចឹងយើងអនាគតជាតិទៅយើងបានសេចក្តីសុខសេចក្តីចម្រើនអញ្ញាមអញ្ញាមជួបគ្នាសាមគ្គីគ្នាស្រឡាញ់គ្នារាប់អានគ្នាទាំងអស់គ្នាខ្ញុំណាបើការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះទៅចោះមុននឹងបញ្ចប់ប្រម៉ែប្រមោរកងការមហាកសត្រដែលកាត់អំពីអាស្មីសទៀននិងធម្មទានចែកជូនញោមញាតិជពុទ្ធបរិស័ទញោមឯកឧត្តមញោមជំទាវញោមអុកញ៉ាជាពិសេសភ្ញៀវកតយុទាំងអស់យាយតាបាសឧបាសកាបករណាគុណម្ចាស់គ្រប់ព្រះអង្គឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនអាយុវែងកុំស្លាប់នៅក្មេងសោះឡើយណា100ឆ្នាំពិតពិតគ្រប់គ្រប់គ្នាផងបណ្ឌិតសាកំបីឃ្លាតវណ្ណៈមានពណ៌សម្បល់ឆើតស្ទើតពុនរីយល្អទាំងព្រមសុខខឲ្យបានសុខតរៀងទៅមុខឥតកណនីរីករាយប្រំប្រៃសពវិលាឈ្នះអស់ពួកមាសត្រូវផងបលៈមានកម្លាំងកាយកម្លាំងប្រាជ្ញាថ្លាប្រតិសត្រូវប៉ុនប៉ងចងយាយីខ្លបខ្លាចអំណាចរដ្ឋីចាញ់ជាស្ដាយញាតញោមប្រាថ្នាជាអក្សាវៈអក្សាវកាពុទ្ធមេដាពុទ្ធបីដាចណៃបានសម្រេចដូចសេចក្តីប្រាថ្នាអាយ៉ាងសង្កបេអ្នកសមៈតាបធរទេសនាសំដែងខ្លែងប្រមាណនៅប៉ុណ្ណេះចប់អេវ៉ាំង